មកហើយជីងស្អីនោះគឺខ្ញុំប្រើពងដាក់ស្លាប់សេទឹកភ្នែកឆ្មាថែមជាមួយឬឈើខ្លះធ្វើចេញជាក្របថ្នាំសម្រួលសរសៃតែប៉ុណ្ណោះទេនោះគឺបាសស្បែកហៅរបស់ខ្ញុំទេ ឯងទុកជាស្អីដែរគាត់វាយខ្ញុំមកយំដើម្បីយកទឹកភ្នែកមួយដំណាក់របស់ខ្ញុំឬរបស់ខ្ញុំត្រូវគាត់ដកនៅណាវិទ្យាជាងខ្ញុំនិយាយទៅអូតាណាហើយគាត់ប្រហែលជាមិនទាន់ដឹងថាតើរបស់គាត់នោះត្រូវអធិរាជស្ងោបាត់ហើយលោកមិនជឿនេះឯងយ៉ាងម៉េចនឹងណាធ្វើឯងរបួសសត្វទេវតាសៀនអ៊ូថាម៉េចសៀនអ៊ូមិនអាចចាប់ជាតិបានទៅតើរឿងយ៉ាងម៉េចទៅវិញកិច្ចជ្រុកទៅ9រត់ហើយនៅមានអធិរាជស្រីឈិញទីចាប់ជាតិថែមទៀតផងថាម៉េចឯងនោះគឺឈិញទីចាប់ជាតិអធិរាជស្រីនោះបាទអធិរាជស្រីបង្ហាញខ្លួនហើយរកខ្លាំងណាស់ពិតជាព្រះជួយយើងមែនចាប់បានអធិរាជស្រីស្ដេចបិសាចយើងខ្លាចជាអធិរាជតែមួយគត់លោកសិលសិខុងតែចាំងដានហ្វុងអធិរាជស្រីបង្ហាញខ្លួនហើយឆាប់ប្រមូលផ្ដុំគ្នាទៅថាម៉េចអធិរាជស្រីបង្ហាញខ្លួនហើយលោកអធិរាជស្រីបង្ហាញខ្លួនជញ្ជុំកន្ទុយ9ក៏នៅពិតជាព្រះជួយយើងពិតមែនហើយជីអានអ្នកនាងចាំនៅក្នុងដៃពួកគេនៅឡើយឆាប់ដល់លេខបុគ្គលិកយើងព្រៀបទៅកាញ់ចូលមកក្បាលនោះបញ្ជូនទៅឲ្យស្ដេចបិសាចយូរណាស់មកហើយពេលនេះប្រហែលជាត្រូវស្ដេចបិសាចរំលាយបាត់ទៅហើយមិនខុសទេចាំស្ដេចបិសាចបង្ហាញខ្លួនទៅថាម៉េចពួកឯងចាំតែស្លាប់ទៅពួកឯងគួរតែស្លាប់មែនគួរតែស្លាប់ទេស្លាប់ទៅប្រាប់តែមកស្នេហ៍សម្រាប់បានមានបោះបាច់ចង់ធ្វើបាបពួកនេះនេះបាច់សាហាវពេកហើយគាត់ជាមិនលើកឡើងឲ្យឯងទេឯងនឹងមកដឹងទៀតទេយើងវាយឯងឲ្យស្លាប់លោកតាកែខ្ញុំមកវិញហើយអូអត់ម្លេះនេះនេះម្លេះទេមានអធិរាជសៀនអូរបស់លោកនៅមិនអាចមានរឿងទេអញ្ចឹងពីអ្នកនេះខ្ញុំមិនវាយតែទៅហើយទេអ្នកតែពេលខ្ញុំសុំទោសមិនអាចទៅតាយាមដៃផ្ទាល់មិនអាចដោះលែងយើងទៅឬមួយដូនតាមានរឿងហើយមិនអាចទេមិនសាច់ចិញ្ជ្រងទូចតាចមិននឹងអាចជាដៃគូរបស់ដូនតាមិនបាត់ទេនេះម្លេះគឺល្អហើយបើសិនជាបែបហ្នឹងអញ្ចឹងពីអ្នកនេះពួកអ្នកដាក់ទោសតាមចិត្តចុះចា៎ច្បងតាមធំលោកម្ចាស់ជួយខ្ញុំផងលោកម្ចាស់ជួយខ្ញុំផងអត់បានក៏សូម្បីសម្រាប់ប្រមាណអ្នកក៏ចាត់ការមិនបានទេតាចាលោកចំណាស់នេះទៅហើយមិននៅផ្ទះមើលថែខ្លួនឯងឲ្យល្អចេញមកធ្វើស្អីដែរយាយស្អីថៃស៊ីក្នុងនាមលោកជាមេប៉ាម្នាក់បែរជាក្បត់នឹងមនុស្សលោកមិនខ្លាចមនុស្សក្រមិនដាក់ទោសលោកទេបើជាថ្លង់ណាស់ផ្ទះមុខតាកាចាសម្រាប់ប៉ពួកយើងបំផ្លាញសម្រាប់ពួកយើងគំនុំចាស់គំនុំថ្មីថ្ងៃនេះយើងត្រូវគិតជាមួយឯងឲ្យច្បាស់សម្បាំងលឿននាងផ្សេងដាក់5មួយផ្លែតលោកម្ចាស់ប្រយ័ត្នផងនេះគឺជាដាវសៀនយានល្អណាស់យើងនឹងយកទៅទៀតតាកាចាចាំស្លាប់ទៅកម្លាំងស្រីបិសាចនេះស្រាប់តែកើនឡើងខ្លាំងយ៉ាងនេះសំណាងដែលមានពួកឯងមិនអញ្ចឹងយើងក៏គ្មានឱកាសបែបហ្នឹងដែរល្អណាស់ម្ដងទៀតអាជីពបុគ្គលិករបស់ហាងអានភីងគូវ៉ាន់ជីអានពួកគេគ្រប់គ្នាជាអ្នកណាមិនក៏ខ្លាំងម្ល៉េះសូមគោរពសាច់ចាំងដានហ្វុងតាចាស់ឯងនេះបាយចលួចបាយឆ្មក់គេឯងមិនចេះខ្មាស់ទេឬយ៉ាងម៉េចទើបជាមួយបិសាចទាំងនេះមិនចាំបាច់និយាយហេតុផលពិភពគុណជាមួយនឹងគេទេសូមគ្រប់គ្រូសិលសឹកខុងពីបោះហើយសាច់ចាំងទាំង3មកអស់ហើយស្មានមកដល់សាច់ចាំងទាំង3នៅប៉ាក់ស៊ូសានថោកទៀតយ៉ាងនេះយកចាត់ធ្វើជាឪពុកមិនស្រួលហើយសាច់ចាំងទាំង3រួមដៃខ្លាចតែពួកយើងមិនមែនជាដៃគូសាច់ចាំងនេះគឺជាឈិញទីចាប់ជាតិពលឹងអធិរាជស្រីល្អិតប្រគល់អធិរាជស្រីយើងទុកជីវិតឲ្យរស់ធ្វើតាចាយប្រហែលអ្នកធ្វើពុតជាខ្លាំងស្អីទៅឯងទុកថាយើងស្រួលធ្វើបាបណាស់ទៅនៅចំពោះមុខយើងគ្មានអ្នកណាហ៊ាននិយាយបែបហ្នឹងនោះទេលោកតាកែខ្ញុំមិនអីទេមិនបាច់បារម្ភទេសាច់ចាំងលោកសម្រាប់គេតែម្ដងទៅទុកអធិរាជស្រីកញ្ជ្រោងហើយនឹងស្រី2នាក់នេះពួកយើងយកទៅថ្វាយស្ដេចបិសាចអញ្ចឹងស្ដេចបិសាចប្រកាសជាពេញចិត្តមិនខានទេមិនប្រគល់មើលទេអញ្ចឹងស្លាប់ឲ្យអស់ទៅចាំបានអធិរាជស្រីមែនទេលើកតែស្លាប់ពួកយើងមុនចាំមកពេញបំណងពួកនាងជួ